เนี่ยบองปอนไปจับอ่ะคูปีไรแคลมะเนี่ยคูปีไรแคลมก็ยอดจังยังจะไหนเนี่ยเพียงเคยจะดีเทลเนี่ยเฮ้ยจะดีเทลลงมาต่อมาเตะยังจะไหนเนี่ยสเล็กแอคชั่นเนี่ยเฮ้ยแอคชั่นนะเฮ้ยสเล็กแอคชั่นเนี่ยจังยังจะไปมาหายังรีเฟลชหรือก็รมูดซองเนี่ยโอเคเนี่ยหรือก็ตรีมซองจ้าหรือก็รีเฟลชซองแล้วអត់តោះណាអត់តោះនឹងដាក់ម្ដងទៀតអញ្ចឹងពេលយើងចូល select មកយើងចុច line នេះអា filter យើងចូលវីដេអូយើងណាចុច line នេះ copyright claim អត់មានទេអត់ព្រោះវាអត់តន់ចប់ strike ឬក៏អត់តន់ copyright ព្រោះចាប់ដើមមួយថ្ងៃពីរថ្ងៃដំបូងឬក៏3ថ្ងៃដំបូងឬក៏ជាប់ភ្លាមវាអត់តន់ចាប់ copyright claim ទេអញ្ចឹងយើងអាចដូរបានណាអញ្ចឹង client copyright claim បង្ហាញ line នេះឬក៏យើងចូល line setting នេះតែវាអត់តន់ទេខ្ញុំប្រាប់ឲ្យប្រាប់ទៀតថាវាអត់តន់ចាប់មកទេកន្លែង feature feature ហ្នឹងណានេះឃើញណាវាអត់តន់ចាប់ទេអញ្ចឹងវានៅជាប់ជាមួយនឹងវីដេអូនេះអញ្ចឹងចុចវានៅកន្លែង detail នេះឬក៏ចុច edit ណា edit វីដេអូនេះនេះវីដេអូឲ្យចុច edit នេះទៀតហើយយើងចូលឃើញកន្លែង song ហើយណាចាំតិចមកវាចូលកន្លែង songគេ get start មកយើងចុច get start មកព្រោះយើងអត់ដែរធ្វើវាអញ្ចឹងយើងទៅឲ្យ get start នេះចុចចុចខាងក្រោមនេះខាងក្រោម audio នេះឃើញចាំវាដល់ line ហ្នឹងហើយវាឲ្យយើង share ឬក៏ iris ជាមួយនឹង video ហ្នឹងណាអញ្ចឹងងាយស្រួលបំផុតគឺយើងមិនបាច់ចូល line ហ្នឹងទេគឺយើងចុច line more នេះ right click ណា more detail នេះ add detail នេះតែម្ដងណាហើយយើងចូលកន្លែងអានេះបើសិនជាយើងផុសទៅវាអត់ឲ្យរកលុយទេណាអញ្ចឹងយើងចុចកន្លែង selection នេះណាបើសិនជា selection ហ្នឹងឬក៏ឲ្យវា mute song យើង mute song ទៅតែវាអត់ទេ selection line ហ្នឹងណាហើយយើងដាក់ replace song អូខេ line ហ្នឹង select យើងដាក់ពី replace song ឬក៏ trim ឬក៏ mute song អញ្ចឹងខ្ញុំ replace song អញ្ចឹងយើងរកនាទីនេះប្រហែលនាទីនេះឃើញទេប្រហែលនាទី2នាទីដល់នេះអញ្ចឹងយើងរក duration ណាដែលចូលនឹងគេនេះលើស5នាទីមកនេះយើងអាចមើលសាលេងអូខេហើយនឹងមក5នាទីជាងឬក៏6នាទីអូខេឥឡូវយក5នាទីជាងខ្ញុំអេតទៅវីដេអូតែម្ដងឬក៏យក6នាទីជាង7នាទីឥឡូវមក10នាទីចាំវីដេអូនឹងមក10នាទីយើងអាចយកវីដេអូ15នាទីនេះអូខេឬក៏យក9នាទីនេះអូខេអីវាជាប់ឡើយហ្នឹងឬក៏ erase វីដេអូ erase តែម្ដង erase erase អូយោចោលណាខ្ញុំ erase ចោលតែម្ដងនេះជារបៀបធ្វើណាអូខេតែប៉ុណ្ណឹងទេចាំពេលយក copyright claim ធ្វើភ្លាមៗខ្ញុំចុច line detail ហ្នឹងអញ្ចឹងវានឹងprocess ឲ្យយើងរហូតដល់ចប់ពេលចូល line នេះវាងត្រួតពិនិត្យថានៅពេលដល់ចប់វានឹងចូលម្ដងទៀតណាយើង edit line edit នេះមកវា line មកនេះ video is being processed អញ្ចឹង video យើងកំពុងធ្វើការកែប្រែអូខេតែប៉ុណ្្នឹងទេបាយ Hey មួយទៀតបើសិនជាអ្នកនរលុបអត់បានអញ្ចឹងដាក់ reply បានលុប video នឹងចោលទៅកុំស្ដាយវាណា video ហ្នឹងចុងក្រោយគឺអត់មានអីធ្វើទេវាលុប video នឹងចោលតែម្ដងបើថាតើធ្វើប៉ណ្ណឹងអត់បានទេគឺលុបវីដេអូដរិចតែម្ដងទោះវីដេអូនោះប្រហែលក៏ដោយបើសិនជាអត់ចង់រកលុយមួយវាគឺលុបចោលទៅកុំទុកអូខេបាយ